តាទៅវត្តទៅវត្តបងប្អូនបាក់ទៅវត្តអត់អីចឹងហើយហើយហាញ់មកនេះមកព្រឹងស្លោកមកទៅវត្តមកអំអំតើអត់ទៅចឹងទៀតបងប្អូនទៅវត្តហាត់មិនចាំទៅផងតើមកបាទទៅបាត់អត់បាទបាទខ្លាយវាទៅកន្លែងវត្តវិញខ្លាយដែរដែរលើកឲ្យខ្ពស់បានមិនអាចកាច់បាត់បានបងប្អូនចាំទៅមើលនឹងវាខ្វែកទៅអត់ពីអត់ដៃទៅមកមកទៅមកបាទគាត់ត្រាប់ហ្នឹងគេមិនអពអូនចាំទៅមើលត្រង់នេះចាំទៅទៅវត្តចាំទៅវិញស្រែអស់ថាចាំទៅតោមកវិញស្រែតិចចាំមើលទៅអស់គ្នាបាទចាំទីកាត់ប្រកឡប់ប្រាតែស្ងាញ់ជាកម្លាំងនេះតែស្ងាញ់អឺហើយឲ្យត្រង់ទៅឲ្យយើងទទួលយើងកាប់រ៉ាយត្រង់ទៅចាំចាក់បាទបងប្អូនទាំងអស់គ្នាចាចាំទទួលយើងត្រង់ទៅគ្នាអូចាក់ក្លាប់ក្រៅទៅពីទីកន្លែងក្លាប់ឯក្លាប់ក្លាប់អាយឲ្យបងប្អូនយើងទៅទីត្រាយអឺអានេះណាអាចទីតាគេមែនដល់ឈីកណោយកលែអើយឈីកណោតាមយកវត្តឲ្យបងអូនតាចាំតើមើលវាស្រែនោះលើបងជីទឹកត្រង់ណាអូអូអានេះមែនម៉ៅតាបងអូនទាំងអស់គ្នាទស្សនាទាំងអស់គ្នាវត្តមើលបងឈូកឬបងឈូកដល់កាមេរ៉ាទៅអស់ខ្ញុំស្វែងជុំបាទតែជាតិតែអូហើយអើយអស់ហើយទៅទៅចង់ចង់ទៅជីកាមកហើយយកបាយបែបជើងមួយមកបាយបែបជើងមក
ទៅនោះគាត់ទៅស្អាតនេះទៅនោះគាត់ទៅនោះវិញបងអើទៅអស់គ្នាមើលយ៉ាទស្សនាសបោភ្នំសបោអីហ្នឹងហាទេអត់ទៅតាមណានេះមែនណោះចង់ទៅទៅពីណោះទៅតាមណាហ៎នេះហ៎ហៅទីតលេងបងបងអស់ទាំងអស់គ្នាចាអឺណាមើលស្រូវមើលស្រូវស្រុកស្រែចាមើលស្រូវសំបីជាមានទឹកសំណើមទឹកនេះហើយក៏នៅតែអត់ខ្ពស់ដែរនេះចោលតាមនេះអ្ហាតាមនោះមែនមួយខ្ញុំចោលអីចោលហើយថតឯណាវិញថតឯណាវិញបងប្អូនទាំងអស់គ្នាវ៉ាវអើយហូចមកបងអស់ត្រងងស្ដាប់ចាំសូសងសោះអាយក៏ឆ្លើយរោអូយនេះបងប្អូនទាំងអស់គ្នាមកតនីកាឆ្លាស់មុខឆ្លាស់មាត់ណាស់ចាប់ភ្លៀងផងអូនិយាយថាចាប់ភ្លៀងមហោរីអស់ហើយតែប៉ុណ្្នឹងអីអូបងអូនទាំងអស់គ្នាអ្នកខាងនេះសុខស្រែសុខភាពហើយបងឬសោកាត់ឬសោក្អមយំទៅលោកអស់ទៅណាខ្ញុំអត់តាន់អត់បាច់ទេទៀតតែមកមេឃ្លៀងឯងហ្នឹងនៅនៅរៀងតោបោហ៎ហ៎ស្រងាក់ស្ដាប់កឆ្លើយរងមអើយស្រងាំងស្ដាប់កសងសាអើយកឆ្លើយរងមបបកបបកបាំងភ្នំសងសាអើយចំណោផៃផាត់បបកបបកបាំងភ្នំសងសាអើយចំណោផៃផាត់
ខ្យល់អាកាសអូយស្រស់ស្រាយមែនតើអូយសាក់ទីមិនដាច់ថ្នាក់ខ្លួនបងប្អូននៅតាមស្រុកស្រែស្មាននឹងឬសូសំលេងក្អាត់ឬសូសំលេងក្អមអូយឬសូសំលេងសัตว์យំមិនតម្រាំងភ្លៀងហ៎បើខាងនេះគេអឺនិយាយពីស្រែអូនអ្នកគ្រូនៅម្ដុំណានៅខាងកំពង់ឆ្នាំងតាមភ្នំកងរៃស្រីចិត្តស្មោះដល់ទៅមុខតស្អាតជាងទូសាប់បងអូនចាទៅក្នុងទូសាប់ណាពុកពុកអាប់ទៅចុះអាប់ហើយយេចាអូអីយេចាស្រងាំងស្ដាប់អត់នេះមកទឹកទម្លាយចាអូខ្យល់អាកាសបរិសុទ្ធបងប្អូនទាំងអស់គ្នាចាស្រុកស្រែយើងស្មាននឹងឡើងឬសូសំលេងចាសសត្វផងចូលដំណេកចាអូមីអូនផ្លូវថ្លុងតាអូនឯងផ្លូវថ្លុងតាអូអ្នកគ្រូនៃណានៅកំពង់ឆ្នាំងទីនៅកំពង់ឆ្នាំងកណាស្រស់ស្រាយទៅក៏មកទេសភាពតែគាត់ថាខែនេះទឹកទន្លេឡើងទៅអត់ឃើញមានខ្ទមបងអូនចាជ្រៀងលេងអធិស្ឋានផងបងប្អូនទាំងអស់គ្នាអូលហើយមែនតើចាប្លុកប្លុកគឺសូមស្បែកខ្លាំងទេបងប្អូនចាជួបដែរជួនកាលនាងខ្ញុំទៅកម្មវិធីបន់មនឹកស្មានថាបានជួបគ្នាជួបអ្នកដែលបងប្រាថ្នាយាយយាយហ្នឹងចាគាត់ទៅពេលចឹងគាត់ខ្ញុំផ្អើលខ្ញុំបានថាអត់ដែរទៀងទាត់ទេពេលវេលាចាជ
ុងកាយើងមនុស្សស្មានថាបានជួបក៏បានជួបរចៃដឹងក៏អាចថាបានដែរអញ្ចឹងបងអូនអស់គ្នាចាថ្ងៃណាមួយគង់តែបានជួបគ្នាដល់ចៃដឹងក៏យើងអាចថាបានដែរចាខ្ញុំអរគុណបងប្អូនដល់បងប្អូនអស់គ្នាណែចាចិត្តដឹកទៅចម្ងាយផងណាចាខ្ញុំដាក់ជើងកាមេរ៉ាកាត់ជើងអត់ហេតដើរទៅមុខក៏ខ្លាចស្ងាត់តស្រីស្រីមកពាក់អូនខ្លាចចឹងទាំងអស់គ្នាប៉ុណ្ណឹងចានឹងខ្ញុំចង់ថតរូបស្អាតចាសុខភាពស្អាតពេលខ្យល់ខ្លាំងពេកទៅចង់ក្រុនទៅវិញទៅចង់ក្តៅមុខក្តៅមាត់ខ្យល់ត្រូវពេកក៏មិនស្រួលមនុស្សយើងក្តៅពេកក៏មិនស្រួលត្រជាក់ពេកក៏មិនស្រួលចាចាំមកគេថាបានកដាលកដាលដល់ផ្លូវកដាលហើយបងប្អូនចាគាត់តែឃើញកដាលតែហើយដែរណាចាI don't know.